Hello Hello សួស្តីអ្នកទាំងអស់គ្នាចានេះវិញមកជួបគ្នាទៀតហើយចាវិលតាមសន្យាហ៊ានតលេតិចអ្នកទាំងអស់គ្នាចាដោយសារថ្ងៃមុនមានបងប្អូនខ្មែរយើងគាត់ចង់ឲ្យខ្ញុំលើកជាវីដេអូនិយាយពីរឿងពីភាពខុសគ្នារវាង S Corp ហើយនិង LLC ចាអញ្ចឹងនេះខ្ញុំចង់បញ្ជាក់ដែរអ្នកទាំងអស់គ្នានេះខ្ញុំមិនមែនជាអ្នកធ្វើតាក់មិនមែនជាអ្នកធ្វើ corporation មិនមែនជាអ្នកធ្វើ LLC ទេគ្រាន់តែថាយើងយោងទៅតាមបទពិសោធន៍និងធ្លាប់ឆ្លងកាត់ជួបបងប្អូនខ្មែរយើងដែលគាត់ត្រូវការសេវាកម្មពីមួយរួចមកក៏ឆ្លៀតក្នុងដូចថាលក្ខណៈដែលឆ្លងកាត់បទពិសោធន៍17 ឆ្នាំនៅក្នុង real estate នេះចាអញ្ចឹងខ្ញុំដឹងព័ត៌មានខ្លះៗដែលខ្ញុំអាចចែករំលែកបានហើយនេះខ្ញុំសូមបញ្ជាក់ដែរមិនមែនមនុស្សគ្រប់ទាំងអស់ make sense នឹង back S corp make sense នឹង back LLC ឬមួយក៏ make sense នឹង back sole proprietorship ទេចាអញ្ចឹងយើងយោងទៅលើតាក់ bracket របស់ម្នាក់ចាប៉ុន្តែអ្វីមួយដែលខ្ញុំអាចនិយាយជាមួយអ្នកទាំងអស់គ្នាបានគឺបើយើងនិយាយខ្លី S corp គឺយើងនិយាយពី business ដែលយើង generate លុយដូចថាបើកហាងរកស៊ីបើកអីមួយថ្ងៃហ្នឹងចឹងហើយណាមួយ S corp គឺយើងត្រូវមាន payroll មានអីចាអញ្ចឹងយ៉ាងណាមិញបើយើងនិយាយពីលក្ខណៈ save លុយចាជាជាងយើងបើកជា S corp យ៉ាងណាមិញវាល្អជាងជាជាងយើង sole proprietorship ចាអញ្ចឹងខ្ញុំចង់បញ្ជាក់ថាសម្រាប់បងប្អូនខ្មែរយើងដែលគាត់មានចំណេញលុយចា50000ឡើង make sense ឲ្យគាត់បើកជា S corp ចាប៉ុន្តែដូចនេះខ្ញុំនិយាយចឹងមិនមែនគ្រប់គ្នាទាំងអស់ទេចាហើយក៏នេះខ្ញុំមិនអាចឲ្យយោបល់ដែរគ្រាន់តែនេះខ្ញុំចែករំលែកយោងទៅតាមបទពិសោធន៍ដែលខ្ញុំឆ្លងកាត់ចាអញ្ចឹងបើយើងនិយាយពី S corp ចាយ៉ាងណាមិញគឺវាល្អជាងយើងដាក់ជារបស់ personal ផ្ទាល់ខ្លួនពេលដែលយើងបើករបស់រកស៊ីសម្រាប់ពពួក LLC ភាគច្រើនគេប្រើទៅលើអចលនទ្រព្យចាគេប្រើទៅលើ partnership ដែលយើងធ្វើការរកស៊ីជាមួយគ្នានិងភាគច្រើនគឺជាពពួកក្រុមហ៊ុនដែលគេ hold entity បានន័យថាក្រុមហ៊ុនមួយមិនមែនជាដូចថាលក្ខណៈថាយើងបើកជារបស់រកស៊ីទេមិនមែនជាលុយចរន្តចេញចូលរាល់ថ្ងៃទេចាអញ្ចឹងយ៉ាងណាមិញ LLC វាជាការ protection ល្អដែរក្នុងលក្ខណៈថា small business ចាអ្នកទាំងអស់គ្នាអញ្ចឹងយ៉ាងណាមិញដូចអ្នកខ្លះអញ្ចឹងគាត់មាន LLC ហើយក៏មាន S corp ទៀតជា business តែមួយក៏បានចូលគ្នាហ្នឹងអញ្ចឹងខ្ញុំចង់និយាយថាហ្នឹងក៏វាជាលក្ខណៈ protection រៀងៗខ្លួនចិត្តយោងទៅតាមបទពិសោធន៍ដែលខ្ញុំបញ្ជាក់ដែលខ្ញុំធ្លាប់ឆ្លងកាត់អញ្ចឹងនិយាយហើយនិយាយទៀតគឺភាពខុសគ្នារវាង S corp និង LLC និយាយទៅពីរហ្នឹងគឺ protect ល្អទាំងពីរគ្រាន់តែចិត្តយោងទៅលើតម្រូវការនិងបុគ្គលម្នាក់ៗគ្រាន់តែភាគច្រើនបទពិសោធន៍នេះខ្ញុំដូចខ្ញុំនិយាយចឹង LLC គឺភាគច្រើនគឺគេប្រើទៅលើការ protection property គេប្រើទៅលើការ limit ក្នុងករណីថា protect ក្នុងករណីមានបញ្ហាកាត់ឡើងចាអញ្ចឹងយ៉ាងណាមិញចង់ដឹងព័ត៌មានថាតើមួយណា make sense សម្រាប់អ្នកទាំងអស់គ្នាគឺយើងអាចឆាប់សួរទៅរឿងអ្នកធ្វើតាក់ហើយនឹងរឿងដូចថាចំណូល income ការចំណេញរបស់រកស៊ីភាគហ៊ុនរវាង partner របៀបអីហ្នឹងចំណេញរបៀបមិនដែរហើយភាគច្រើន LLC គឺជាប្រភេទខ្នាតទូចអ្នកទាំងអស់គ្នាពេលដែលយើងនិយាយ corporation គឺយើងមានការលក្ខណៈ S corp ជាមួយនឹង C corp អញ្ចឹងអាហ្នឹងក៏វាខុសគ្នាទៅតាមនឹងដែរចាអញ្ចឹងនេះខ្ញុំអត់ចង់ឲ្យបងប្អូនខ្មែរយើងគាត់ដូចថាស្ដាប់ទៅកាន់តែដូចថាលងទៅព័ត៌មានច្រើនដែលយើងមិនដឹងមួយណាចាអញ្ចឹងអ្វីដែលខ្ញុំសង្ខេបត្រឡប់មកវិញចាគឺនេះខ្ញុំចង់និយាយបទពិសោធន៍ដែលខ្ញុំឆ្លងកាត់ជាទូទៅចាភាគច្រើនបងប្អូនខ្មែរយើងដែលគាត់បើកជា S corp គាត់បើកវាល្អជាងព្រោះក្នុងលក្ខណៈអីធម្មតាយើងមានដូចថាជារបៀប W2 យើងធ្វើការឲ្យគេយើងធ្វើការឲ្យខ្លួនឯងយើងជា business តែយើងធ្វើការខ្លួនឯងយើងបង់តាក់បង់អីយើងចំណេញយើងអត់បង់ self employ តាក់ច្រើនព្រោះដោយសារពេលដែលយើងបើករបស់រស់ស៊ីជា business ខ្លួនឯងគឺយើង apply self employ tax ចាអញ្ចឹងយ៉ាងណាមិញពេលដែលយើងមានជា S corp មានជាអីហ្នឹងគឺយើង save កន្លែងហ្នឹងចាប៉ុន្តែបើសិនជា business យើងចំណេញកាត់កង everything ទៅខ្ទង់ប្រហែលជា30000it's okay ពីព្រោះដោយសារធម្មតាពេលអ្នកទាំងអស់គ្នាបើកជា S corp ឬមួយជាពួក LLC ដូចខ្ញុំនិយាយអញ្ចឹងគឺយើងត្រូវរត់ក្រាស់ស្នាមយើងត្រូវបង់តាក់ទៅរដ្ឋអញ្ចឹងវាមានដូចថាមួយឆ្នាំបង់801ហើយបន្ទាប់មកគឺយើងមាន file អញ្ចឹងពេលដែលយើង file ជា corporation ផងយើង file ជាពួក personal យើងផងអញ្ចឹងយ៉ាងណាមិញលុយរត់ក្រាស់ស្នាមរបស់យើងក្នុងការ file តាក់វាច្រើនហើយជួនកាលការឆាយសំណុំឯកសារពេលយើងធ្វើតាក់ personal និងយើងពេលដែលយើងធ្វើតាក់ corporation ចឹងមានកន្លែងខ្លះគាត់យកដូចថាកម្រៃថ្លៃឆាយអីច្រើនជាងហ្នឹងអីចឹងទៅប៉ុន្តែបើសិនជា business យើងឡើងដល់50000លុយចំណេញចឹងវាមិនស្ទើរដែរពីព្រោះអីថ្លៃរត់សំណុំឯកសារដែលយើងទាំងប្រមាណហ្នឹងគឺវាអាចជួយ write off អីចឹងទៅជួយ save តាក់ save អីកន្លែងហ្នឹងកុំឲ្យយើងបង់ពន្ធច្រើនព្រោះតា business យើងច្រើនចង់និយាយថាចំណូល income យើងឡើងខ្ពស់អញ្ចឹង self employ tax របស់យើងក៏បង់ច្រើនដែរអញ្ចឹងអ្នកខ្លះគាត់ដូរពីអាហ្នឹងទៅអញ្ចឹងទៅសម្រាប់ពពួក LLC វាជាការ protection នៃ small business owner ដូចគ្នាអ្នកទាំងអស់គ្នាចង់ដាក់នៅក្នុង business ក៏បានអ្នកទាំងអស់គ្នាចង់ដាក់នៅក្នុងពពួក LLC ក៏បានអ្នកទាំងអស់គ្នាដាក់នៅក្នុង holding company ក៏បានឬមួយក៏យើងធ្វើជាពពួក partnership ចាគឺវាងាយស្រួលពីពួកអីវាដូចថាមិនសូវជាអញញ៉ៃច្រើនជា S corp ចាអញ្ចឹងយ៉ាងណាមិញដូចខ្ញុំវិលត្រឡប់និយាយអញ្ចឹងគឺចិត្តយោងទៅលើការ protection នៃបងប្អូនម្នាក់ៗតម្រូវការចាអញ្ចឹងមិនថាអ្នកទាំងអស់គ្នាបើក S corp មិនថាអ្នកទាំងអស់គ្នាបើក LLC ចាគឺយើងមានកន្លែងសម្រាប់ធ្វើគឺវិលត្រឡប់ទៅកន្លែងអ្នកធ្វើតាក់ឬមួយយើង search online អញ្ចឹងទៅ how to file S corp how to file LLC អញ្ចឹងទៅគឺគេអាចឲ្យ detail កន្លែងហ្នឹងអញ្ចឹងណាឬមួយក៏នៅតំបន់អ្នកទាំងអស់គ្នាវាអាចមានសេវាកម្មដែលគេធ្វើអញ្ចឹងនេះខ្ញុំមិនដឹងថា state អ្នកទាំងអស់គ្នានៅណាទេអញ្ចឹងជួនកាលអាច policy structure វាអាចខុសគ្នាពីកលីអញ្ចឹងណាប៉ុន្តែយ៉ាងណាមិញ always better យើង protect ខ្លួនយើងពេលដែលយើងមានរបស់រស់ស៊ីពេលដែលយើងមានទ្រព្យសម្បត្តិពេលដែលយើងរស់ស៊ីជាមួយគ្នាជួនកាលការរស់ស៊ីផ្សេងស្រាប់តែពេលដូចថាការរាប់អានផ្សេងអញ្ចឹងយ៉ាងណាមិញដូចថាកុំឲ្យវា make កន្លែងហ្នឹងព្រោះខ្ញុំឃើញ partner ជួនកាលជួបគ្នាច្រើនក៏ដោយសារនឹងដែរចាអញ្ចឹងអ្នកទាំងអស់គ្នានេះគឺជាការសម្រាប់
ប្រាយហើយចង់បញ្ជាក់តិចដែរថាថ្ងៃមុនបងស្រីម្នាក់ក៏សួរនឹងខ្ញុំថាចុះចំណាយនឹងចំណាយតែម្ដងឯងចាអញ្ចឹងពេលដែលយើងទៅ file បើក corporation ជាមួយ LLC គឺយើងបង់តែម្ដងទេថ្លៃសេវាកម្មយើងបើកហ្នឹងប៉ុន្តែសេវាកម្មដែលយើងទៅបង់ property បង់ file តាចាជាមួយនឹងកន្លែង iOS ដែលយើងត្រូវបង់រាល់ឆ្នាំអាហ្វីហ្នឹងគឺមានរៀងរហូតដល់ដល់ណាយើងនៅតែមានគេហៅថា corporation ជាមួយក៏ LLC ហ្នឹងចាចាអញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់ព័ត៌មានថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេនាងខ្ញុំសង្ឃឹមថាអាចជួយសម្រាយចម្ងល់បងប្អូនទាំងអស់គ្នាឲ្យដឹងចាអញ្ចឹងនិយាយហើយនិយាយទៀតបើយើងមិនដឹងច្បាស់ថាយើងបើកមួយណាសំខាន់ឲ្យទៅជាជាងកុំឲ្យយើងដាក់ឈ្មោះ personal យើងព្រោះតែយើងរក zero អីជួនកាលទៅ it's always better យើង protect នៅលើហ្នឹងអញ្ចឹងណាចាហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសុខសប្បាយជួបគ្នាបាយបាយ